tidak bapit dia berarti. ពីការដាក់ញត្តិនឹងទៀមទានមរសភាដែលរដ្ឋសភាមិនទទួលញត្តិប្រពន្ធពួកប្រព័ន្ធសម្បាយយ៉ាងខ្លាំងបានបុកសម្រុកនៅក្នុងរដ្ឋឧបឡូវយុវរងត្រៃហ៊ុនសែនប៉ុន្តែមិនបានដល់ពួកបានត្រឹមដល់សួនវិញ្ញាណរាជគឺត្រូវបានតែសំខាន់និងកងប៉ូលីសបានគប់ស្កាត់ក៏សូមទស្សនានៅព្រឹត្តិការណ៍ទាំងស្រុងដែលពួកគាត់មានបញ្ហាទំនុកដីធ្លីដែលមិនមានដំណោះស្រាយសម្រាប់ពួកគាត់ឥឡូវនេះគឺពួកគាត់បានមកតវ៉ានៅមុខទី
Gracias.